អនុញ្ញាតលំអោនកាយគោរពជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសាសនិសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែដំបូងអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe ចំណែកពិភពនៃការងារដើម្បីទទួលបានឱកាសការងារល្អល្អដែលអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងកុំឲ្យខកពេលវេលាយូរអេដមីននឹងណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែគេត្រូវការជ្រើសបុគ្គលិកដូចខាងក្រោមត្រូវការជ្រើសផ្នែកខាង Sell Outdoor ហើយសម្រាប់កតាបកិច្ចនឹងទូនីតិដែលក្រុមហ៊ុនតម្រូវឲ្យបេក្ខជនមានអាចដាក់ពាក្យបានគឺចេះណែនាំអំពីក្រុមហ៊ុនទៅកាន់អតិថិជនទី2ជួបជាមួយនឹងអតិថិជនក្នុងតំបន់ដែលបានកំណត់ទី3ការវិភាគតម្លៃផលិតផលរបស់ដៃគូប្រកួតប្រជែងក្នុងទីផ្សារទី4ស្វែងរកអតិថិជនថ្មីថ្មីទី5អាចដោះស្រាយបញ្ហាជាមួយអតិថិជនទី6ស្វែងយល់យុទ្ធសាស្ត្រថ្មីថ្មីដើម្បីរក្សាអតិថិជនឲ្យបានល្អហើយលក្ខខណ្ឌដែលតម្រូវការងារនោះមានដូចជារៀនចាប់ពីថ្នាក់ទី12ឡើងទៅមានបទពិសោធន៍ចាប់ពី3ឆ្នាំឡើងទៅផ្នែកលក់និងផ្នែកទីផ្សារអាចប្រើប្រាស់ Microsoft Word PowerPoint Excel និង Email អាចធ្វើការងារជាក្រុមបានអាចប្រើប្រាស់ភាសាអង់គ្លេសបានអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់មានដូចជាទទួលបានប្រាក់ខែទៅតាមសមត្ថភាពជាក់ស្ដែងអាចចន្លោះចាប់ពី300រហូតដល់600ដុល្លារទទួលបានការបណ្ដុះបណ្ដាលជំនាញផ្នែកលក់ឈប់សម្រាកបន្តជាតិទទួលបានបសសទទួលបានខមីសិនមានពិធីជប់លៀងប្រចាំឆ្នាំឬដំណើរកំសាន្តរបស់បុគ្គលិកមានថ្លៃសាំងមួយថ្ងៃ2ដុល្លារមានថ្លៃការទូរស័ព្ទ10ដុល្លារក្នុងមួយខែមានបុណ្យប្រចាំឆ្នាំនឹងមានអត្ថប្រយោជន៍ផ្សេងផ្សេងទៀតដែលក្រុមហ៊ុននឹងផ្ដល់ជូនលក្ខខណ្ឌការងារធ្វើការងារចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ម៉ោងធ្វើការងារចាប់ពីម៉ោង7កន្លះរហូតដល់ម៉ោង5ឈប់សម្រាក1ម៉ោងកន្លះនៅពេលថ្ងៃត្រង់បើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ010 934 239ឬក៏លេខមួយខ្សែទៀត011 607 147ឬក៏ពុកម៉ែបងប្អូនអាចផ្ញើស្វីបានតាមរយៈលេខ Telegram 010 934 239ឬក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram មួយខ្សែទៀត011 607 147ពុកម៉ែបងប្អូនក៏អាចផ្ញើ CV បានតាមរយៈ email នៅក្នុង poster ខាងលើហើយសម្រាប់ទីតាំងរបស់ក្រុមហ៊ុនគឺនៅផ្ទះលេខ A16 ផ្លូវ R1C សង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញអញ្ចឹងគណៈពេលនេះអេដមីនក៏សូមជូនពរទៅដល់មិត្តសាសនាសិស្សឬក៏ពុកម៉ែបងប្អូនអាចសម្ភាសជាប់ជាមួយនឹងខាងក្រុមហ៊ុនផងដែរ
អញ្ចឹងអេដមីនសូមអរគុណសូមគោរពលា